មានទី141ព្រះមានបន្ទូលទៅអេលីយ៉ាដោយសំឡេងតូចរហៀងព្រះគម្ពីរពងសាវតារខ្សត្រខ្សែទី1ជំពូក19ខ9ដល់ខ18សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តគ្មានបញ្ហាសម្ភារៈដែលត្រូវការពេញប៉ោងឧបសគ្គកំណាត់ឈើមួយចំនួនឬអំបោសចែកកុមារជា2ក្រុមហើយឲ្យពួកគេចាប់ដៃគូពី2នាក់ដាក់ឧបសគ្គនៅលើឥដ្ឋដើម្បីឲ្យកុមារលោតរំលងឲ្យពេញប៉ោងមួយទៅក្រុមទាំងពីរហើយឲ្យពួកគេដាក់ពេញប៉ោងនៅចន្លោះខ្នងរបស់ពួកគេហើយដើរទៅកាន់ទីជាមួយគ្នាប្រសិនបើពួកគេធ្វើឲ្យធ្លាក់ពេញប៉ោងនោះពួកគេត្រូវចាប់ផ្ដើមម្ដងទៀតលេងល្បែងនេះរហូតដល់កុមារនៅក្នុងក្រុមទាំងពីរបានលេងគ្រប់គ្នាបន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថាព្រះតែងតែមានវត្តមាននៅក្នុងជីវិតរបស់យើងដូច្នេះយើងត្រូវបានលើកទឹកចិត្តដោយព្រះនិងបន្តដំណើររបស់យើងទោះបីជាយើងបរាជ័យក៏ដោយគ្មានអ្វីអាចរារាំងយើងបានទេព្រោះព្រះតែងតែលើកទឹកចិត្តដល់យើងការណែនាំមេរៀននៅថ្ងៃនេះអ្នកគ្រូចង់ឲ្យប្អូនធ្វើទឹកមុខតាមអ្នកគ្រូបើគ្រូធ្វើទឹកមុខក្រៀមក្រំប្អូនត្រូវធ្វើទឹកមុខក្រៀមក្រំបើគ្រូធ្វើទឹកមុខសើចប្អូនត្រូវសើចទាំងអស់គ្នាហើយបើគ្រូធ្វើទឹកមុខយំប្អូនត្រូវយំទាំងអស់គ្នាប្រសិនបើគ្រូធ្វើទឹកមុខខឹងនោះពួកយើងត្រូវតែសម្លក់សម្លឹងដាក់គ្នាតែបើគ្រូធ្វើទឹកមុខសប្បាយយើងត្រូវរួមទាំងអស់គ្នាតើអ្នកនឹងធ្វើដូចម្ដេចនៅពេលដែលអ្នកមានការក្រៀមក្រំតើអ្នកនឹងយំឬតើអ្នកនឹងខឹងឬក៏អ្នកនឹងស្វែងរកនរណាម្នាក់ដើម្បីលើកទឹកចិត្តអ្នកព្រះបានចាត់មនុស្សជាច្រើនមកក្នុងជីវិតរស់នៅរបស់យើងដើម្បីលើកទឹកចិត្តដល់យើងថ្ងៃនេះយើងនឹងរៀនពីបុរសម្នាក់ដែលមានការសោកសៅនៅតែម្នាក់ឯងនិងពីរបៀបដែលព្រះលើកទឹកចិត្តដល់គាត់រឿងនៅក្នុងព្រះគម្ពីរថ្ងៃនេះរឿងនៅក្នុងព្រះគម្ពីររបស់យើងដកស្រង់ចេញពីព្រះគម្ពីរពងសាវតារខ្សត្រខ្សែទី1មនុស្សម្នាមានការខឹងសម្បារជាមួយនឹងអេលីយ៉ាមានអារម្មណ៍ថាឯកានឹងនៅតែម្នាក់ឯងអេលីយ៉ាបានធ្វើដំណើរ40យប់40ថ្ងៃដើម្បីទៅដល់ភ្នំហោរ៉ែបជាភ្នំនៃព្រះលុះមកដល់ភ្នំហើយគាត់ក៏លូនចូលរូងភ្នំដើម្បីសម្រាកបន្ទាប់មកគាត់ក៏ឮព្រះបន្ទូលនៃព្រះអេលីយ៉ាអើយតើធ្វើអ្វីនៅទីនេះអេលីយ៉ាបានប្រាប់ព្រះថាគាត់បានបម្រើព្រះដោយអស់ពីចិត្តនិងស្មោះត្រង់ប៉ុន្តែជនជាតិអ៊ីស្រាអែលនៅតែបំផ្លាញអាសនៈដែលពួកគេគោរពប្រតិបត្តិព្រះហើយថែមទាំងបានសម្លាប់ហោរារបស់ព្រះទៀតផងគាត់បានប្រាប់ព្រះទៀតថាគាត់គឺជាហោរាតែម្នាក់គត់ដែលនៅសេសសល់ហើយពួកគេក៏ចង់សម្លាប់គាត់ផងដែរព្រះក៏មានបន្ទូលថាព្រះគម្ពីរពងសាវតារខ្សត្រខ្សែទី1ជំពូកទី19ខ11ចូលឯងចេញទៅឈរលើភ្នំនៅចំពោះព្រះយេហូវ៉ាចុះនោះមើលព្រះយេហូវ៉ាទ្រង់យាងទៅតាមទីនោះពេលនោះមានខ្យល់បក់ខ្លាំងរហូតធ្វើឲ្យថ្មភ្នំបាក់បែកជាដុំប៉ុន្តែព្រះមិននៅក្នុងខ្យល់ទេបន្ទាប់មកការរញ្ជួយដីដ៏ខ្លាំងក៏ក្រើកដីប៉ុន្តែព្រះមិននៅក្នុងការរញ្ជួយដីនោះទេបន្ទាប់មកអណ្ដាតភ្លើងដ៏សន្ធោសន្ធៅមួយបានឆាបឆេះលើភ្នំប៉ុន្តែព្រះមិននៅក្នុងភ្លើងទេចុងក្រោយមានសំឡេងតូចរហៀងមួយបានមកដល់ព្រះទ្រង់គង់នៅក្នុងសំឡេងតូចរហៀងនោះសំឡេងតូចរហៀងនោះបានលើកទឹកចិត្តដល់អេលីយ៉ាព្រះបានប្រាប់អេលីយ៉ាថាឯងមិននៅតែឯងទេគឺមានមនុស្ស 7000 នាក់ដែលនៅតែស្រឡាញ់ព្រះអង្គក៏បានប្រាប់អេលីយ៉ាពីអ្វីដែលគាត់ត្រូវធ្វើនៅពេលដែលគាត់ត្រឡប់ទៅរកប្រជាជនអ៊ីស្រាអែលវិញព្រះបន្ទូលនៃព្រះគឺពិតជាលើកទឹកចិត្តដល់លោកអេលីយ៉ាខ្លាំងណាស់នៅពេលដែលអេលីយ៉ាបាក់ទឹកចិត្តព្រះទ្រង់មិនបានមកដោយខ្យល់បក់គំហុកការរញ្ជួយដីឬក៏អណ្ដាតភ្លើងឆាបឆេះនោះទេព្រះបានយាងមកកាន់អេលីយ៉ាតាមរយៈសំឡេងតូចរហៀងស្រាលស្រទន់ក្នុងការនិយាយលើកទឹកចិត្តមកកាន់អេលីយ៉ាព្រះក៏បានលើកទឹកចិត្តដល់យើងនៅពេលដែលយើងមានការភ័យខ្លាចមានជំងឺឯកាឬក៏យើងត្រូវការជំនួយពេលខ្លះព្រះបានលើកទឹកចិត្តយើងតាមរយៈអ្នកដទៃដែលនៅជុំវិញយើងព្រះអាចលើកទឹកចិត្តយើងតាមរយៈឪពុកម្ដាយរបស់យើងមិត្តភ័ក្តិគ្រូបង្រៀនឬក៏អ្នកជិតខាងរបស់យើងផងដែរសំណួរពិភាក្សា1ហេតុអ្វីបានជាជនជាតិអ៊ីស្រាអែលចង់សម្លាប់ហោរាអេលីយ៉ា2តើមានហេតុការណ៍អ្វីខ្លះកើតឡើងមុនពេលសម្លេងតូចរហៀងមកដល់3តើព្រះបានមានបន្ទូលទៅកាន់អេលីយ៉ាដោយរបៀបណា4តើព្រះបានលើកទឹកចិត្តយើងនៅពេលណាខ្លះ5តើអ្នកអាចលើកទឹកចិត្តអ្នកដទៃបានដោយរបៀបណាល្បែងកំសាន្ត XO សម្ភារៈដែលត្រូវការកៅអី9ចែកកុមារជា2ក្រុមស្មើគ្នាដាក់កៅអីជា3ជួរគម្លាត1ម៉ែត្រពីគ្នាកុមារត្រូវឈរចម្ងាយ3ម៉ែត្រពីកៅអី
នៅពេលដែលគ្រូរាប់1 2 3កុមារទាំងអស់ត្រូវរត់ទៅអង្គុយលើកៅអីនោះក្រុមណាដែលអាចអង្គុយជារៀង XO បានពួកគេនឹងឈ្នះល្បែងនេះក្រុមដែលឈ្នះនឹងលើកទឹកចិត្តដល់ក្រុមដែលចាញ់ដោយនិយាយថាអ្នកធ្វើបានល្អហើយបន្តលេងល្បែងនេះរហូតដល់កុមារគ្រប់គ្នាបានលេងល្បែងនេះអស់បន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថាដូចជាព្រះដែលទ្រង់តែងតែលើកទឹកចិត្តដល់យើងដូច្នេះយើងត្រូវចេះលើកទឹកចិត្តដល់គ្នាទៅវិញទៅមកផងដែរខគម្ពីរចងចាំព្រះគម្ពីរយូស្វេជំពូក1ខ9តើអញមិនបានបង្គាប់ឯងទេឬអីដូច្នេះចុះឲ្យមានកម្លាំងនិងចិត្តក្លាហានចុះកុំឲ្យខ្លាចឡើយក៏កុំឲ្យស្រយុតចិត្តផងត្បិតព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់គង់នៅជាមួយនៅកន្លែងណាដែលឯងទៅផងហត្ថកម្មតាមព្រះមានបន្ទូលទៅកាន់អេលីយ៉ាដោយរបៀបណាសម្ភារៈដែលត្រូវការក្រដាសហត្ថកម្មនិងកូល័រសូមព្រានក្រដាសហត្ថកម្មនៅទំព័រខាងក្រោមសម្រាប់កុមារគ្រប់គ្នាឲ្យកុមារផាត់ពណ៌លើរូបភាពទាំងនោះនៅពេលដែលកុមារផាត់ពណ៌រួចសូមឲ្យកុមារគោះរង្វង់ជុំវិញរបៀបដែលព្រះបានមានបន្ទូលមកកាន់អេលីយ៉ាកុមារគ្រប់គ្នាត្រូវគោះរង្វង់ជុំវិញពាក្យថាសំឡេងតូចរហៀងសូមពន្យល់កុមារថាព្រះតែងតែលើកទឹកចិត្តដល់យើងចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ